はい、皆さん、こんにちは。マッカラです。一緒に日本語を勉強しましょうね。សួស្តីបងប្អូនទាំងគ្នាតោះយើងរៀនអក្សរ Hiragana ជាមួយគ្នាណាអញ្ចឹងតោះយើងរៀនអក្សរ Hiragana ជាមួយគ្នា Learn Japan តោះកុំឲ្យខាត់ពេលវេលាយូរយើងចាប់ផ្ដើមតែម្ដងទី1គឺអនេះគឺអក្សរណាយើងដឹងហើយគឺទាញគំនូសទី1 2ហើយនឹងទី3អញ្ចឹងយើងមើលទៅតាមកន្លោនអញ្ចឹងទៅហើយទី2គឺតកតងជាមួយនឹងអក្សរវិញម្ដងអញ្ចឹងនេះគេអានអញ្ចឹងយើងរៀនអានណាទី3គឺទី4គឺអូកានេះអាន2មួយអានកាមួយទៀតគេអានខាណាតាម style ណាប៉ុន្តែយើងអានកាមកយ៉ាងធ្ងន់អញ្ចឹងកាគីគឺកេកោសាស៊ីនឹងគឺមាត់ស្រួចណាសេសូតាឈីតេតណានីនុណេណូហាហីហ្វឺហេហូម៉ាមីយ៉ាហូម៉ាមីមើមេម៉ូយ៉ាជឺរ៉ារីរឺរេរវ៉ាអូក្នុងមកទៅអានវោអូはいもう一度復習しましょうねじゃあもう一回あいうえおかきくけこさしす呀すはいせたちすてとなにぬねのはひふへほまみむめもじゃ
dư yo ra ri rư rê rô wa ô chẳng cho bởi dương chăm vô về từ bậc hạt ôn này nè chia bên chia bị xét cứ độc biếtในการสอบตามกลุ่มนู้ở bànត្រឹមត្រូវនិងការបញ្ចេញសំឡេងយើងរៀនអានអូខេ Oscar Samades arigatou gozaimashita